បានថ្ងៃហ្នឹងបើកថ្ងៃតិចណានេះយើងប្រមូលផលហើយហើយយើងចាប់ដើមមកដាក់ជីនិងអំពន់ស្លឹកការពារសត្វល្អិតបានអស់ហើយមកជីដាក់ហើយហើយណានេះពេលផឹកមកណាស់ពុបប្រឡោះវាដូចគ្នាទាំងអស់